ខ្ញុំសន្យាខ្លួនឯងថាថ្ងៃណាមួយខ្ញុំនឹងមានឱកាសជន់ឆាកទុំបែបនេះចឹងបានថាល្អក្នុងនាមខ្ញុំជាអ្នករៀបឆាកអញមកក្បាលបូមនឹងលើខ្ញុំប្រតែចោលសម្រាប់ណាគេក៏មិនថិតថេរដែរមានតែអញមួយឯងគេដេកស្អាតប៉ុណ្ណឹងណាអូយស្អីគេអស្អីគេអញងើបទៀតហើយយ៉ាអូយបរិបសក់មកសិនស្អាតខ្លាំងណាស់និយាយមែនព្រោះអញឈឺប៉ុណ្ណឹងអញស្អាតដែរអូយស្អាតដល់ល្ងើយអឺអូយបាក់ខ្លួនហើយសម្រួលអារម្មណ៍ហ្នឹងអញចង់ប្រាប់បងថាទៅដល់តកែបងបាច់ស្រួលយ៉ាងណាក៏អូនទៅស្រឡាញ់បងដែរអើល្អអានរស់ហ្នឹងបាទអានរស់ហ្នឹងអីអីអានឹងនេះមិនចុំងុំអានេះសុំយល់ដល់មុខខ្ញុំផងទៅអើអញញត់ហ្នឹងកុំស្រឡាញ់សោះមនុស្សផឈ្មោះណាហើយមិនថៃខ្ជិលហើយដល់ធំចិត្តបានហើយបាត់ដល់ហើយហ៎ Hello កូនម៉ាមីថ្ងៃនេះម៉ាមីមកអីសិមរៀបប៉ាកូនណានៅសិមរៀបអីឃើញម៉ាក់អីកំភ្លេចហៅម៉ាក់ផងណាអើយតែដាក់ផងមកជេរហ្មងមុខហ្នឹងអូមានលលាយណផោះហើយអូយប្រាសាយរហូតមកចាក់ចុយអញឆ្លល់ហើយដល់កាត់តាណាក៏ក្រក់ណាជួយជួយបិទដល់ម៉ាក់មួយប៉ុណ្ណាកូនបើអីគេម៉ាក់អើយស្រាបោកកូនទៀតហើយព្រះហើយអើយមីតលីនេះថាអញទៅថោកនេះថោកជាងអញទៀតឲ្យស្រាបោកបានដូចអញដែរហើយថ្ងៃកោះយកធ្វើអីថ្ងៃកោះស្រាថ្ងៃយកអីបួននេះគេយកបួនប្រដេកដូចម៉ែមែនបានឯកូនបាច់កោះឯម៉ែកោះបានទេអឺអើយអារ៉ោណាបដៅណាទេអាម៉ែឥឡូវមិនបានផឹកស្ទីងអញ្ចឹងអាមិនឲ្យផឹកស្ទីងមិនបើឥឡូវស្រាបោកឡើងលីឲ្យនឹងផឹកស្ទីងមួយកែវទៅ2000នឹងស្រាមួយកំប៉ុង2500វាខុសគ្នា500ឥឡូវម៉ែឈប់ផឹកយាយវាបោកម៉ែវិញឥឡូវម៉ែមិនចាស់ឈប់ផឹកឥឡូវអត់លុយទិញវាផឹកចូលរួមត្រេកអផងនឹងហាលាហើយនេះតែចង់ហូបតែមានតែគេកាន់ទូរស័ព្ទឲ្យដឹងមានដៃណាកាន់ហូបវិញនេះយីហើយអូយអូយម៉ែអើយអើយ៉ាងនេះយ៉ាងនេះលឺខ្វះកលែងដាក់យ៉ាមកខ្វះកលែងដាក់មកដាក់កប៉ៅបងនោះមកចេះមកចេះមិញម៉ែយកទៅប្រចាំជក់ឆ្នាំ2នេះអស់បដោចអាហ្នឹងឯងជួញជាប់គុកឯងអាជាប់គុក Sorry sorry ទៅកំបបាក់ណាបងប្រាប់ខ្លួនឯងហើយទូរស័ព្ទនឹងប្រចាំបានដល់ព្រីទេដែរញោណាអឺអឺកុំចេះនិយាយអាលោកជាសបកទៅក្នុង Android ឯងអូចេះនិយាយហើយបងថ្ងៃស្គាល់កប៉ុលតែស្គាល់កប៉ុលតែស្គាល់ញុំមកកប៉ុលនេះមានណាមានបយមួយសោះសំមែនដេកសាប់ដៃមែនអូនិយាយបលោះបំដឹងឯងកុំនិយាយដែរដេកសាប់ដៃមែនបើផកប៉ុតណាដើម្បីសារសាគ្នាឃើញមួយសោះមកអាចោអូកូឡាស៊ីសិនស្អប់មកឥឡូវអញសួរនឹងឯងនឹងកបឿងនឹងឯងប្រោះបោកអស់ពីកង់ហើយមែនទេបើនឹងឯងមកខ្ជិលលុយអញឆាប់ឆ្លើយភ្លាមយីមីកចាស់នេះរឿងអញថ្ងៃកំចេះប្រោះបោកប្រោះបោករឿងអញថ្ងៃមានលុយអញខ្ជិលមកឈឺហើយឈឺហើយឈឺអាបើដឹងថាប្រោះបោកអស់គេចាំបាច់និយាយច្រើនម៉េចថ្ងៃនេះប្រោះបោកដែរតៃចកចុយនេះសាប្រអញបោកអញអស់ថ្ងៃមិនខ្ជិលថ្ងៃហ្នឹងមីនេះថ្ងៃចេះដឹងរឿងអញម៉េចជីវិតអញរឿងអញថ្ងៃកំចេះចកចុយចុះខ្ញុំមានតែថាស្អីអញអានចាងញ៉ាំអានចាងនៅអានណៅនេះមកនេះមកមកមកអញងើបងើបងើបមកលេងហ្គេមមកអេជុំមិញជុំបាត់អឺអាចកូកបាត់ជឿអឺអឺមកអាយធ្វើមកមួយអញបោកតោកតិចអើយនេះលេងបងតាចាក់ឆែកវិញងប់ចុយមកលោអាចចុយមកតោកតិចយីលេងបោកតាអឺអីបាច់បាច់កា
ปากไรไรที่นั่นอยู่ในฟาร์มการกันยังไงโอ้ยนังฮาลีฮาวนี่แต่จังโฮแต่ไม่ไหนแค่การโทรศัพท์เอาต้องเป็นไดประธานเมียนไดการอยู่ตะลุ่ยดักปีกจอบมือบองบะจัดตั้งปีกเกิดเมาหรอโฮดอยู่ปนในอัดได้จบกุ๊กไอ้หมาดองเลยนะเฮ้ยไปงานได้จบเตะเฮ้ยอันนู้นเรียกกับบอนเซอร์เตอร์ปล้องกับบอนอะไรกันไม่จะเลยวิศวะสู้อ่านมันดังอ่ะกันไม่สูดเทิมมาจ้าแล้วบอบบอลน้องเขาเรียนจังอ่ะสูดประบาดจัดอ่ะ